អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីអាសូណាស្ត្រីម្នាក់ត្រូវប្តីរត់ចោលតាំងពីកូននៅក្នុងពោះស្ពេកូនចាញ់ធាក់កង់ដល់រើសអេតចាយសម្បកដបតាមផ្លូវទាំងកូនខ្ចីជាការពិតណាស់ជីវិតស្ត្រីដែលត្រូវបានប្តីគ្មានទំនួលខុសត្រូវរត់ចោលតាំងពីកូននៅក្នុងពោះពិតជាលំបាកវេទនា រស់នៅខ្វះមុខខ្វះក្រោយគ្មានលំនឹងជីវិតច្បាស់លាស់ក្នុងជីវិនហើយជាពិសេសត្រូវចាញ់ទៅរកលុយមកចិញ្ចឹមខ្លួនជាមួយកូនដោយត្រូវដឹកកូនទៅជាមួយមើលទៅពិតជាអាណិតអាសូណាជាក់ស្ដែងយោងតាមប្រភពព័ត៌មានតាមគណនី Facebook របស់បងស្រីមានឈ្មោះថាមីរ៉ាបានបង្ហោះ នៅរូបភាពប៉ុន្មានសន្លឹកព្រមទាំងបានសរសេររៀបរាប់ថាបងប្អូនខ្មែរយើងសូមជួយគាត់ផងខ្ញុំឃើញផ្ទាល់ភ្នែងខ្លោចចិត្តណាស់ក្នុងនាមជាស្ត្រីដូចគ្នាបីកូនខ្ចីធាក់កង់ដល់រើសអេតចាយសម្បកដបតាមដងផ្លូវទាំងកូននៅមុំដោះនិងកូនបងបងនៅផ្ទះខ្ញុំសួរទីតាំងគាត់បានខ្លះគាត់ឈ្មោះចេថននៅ ភូមិគោកសង្កែប្តីរត់ចោលតាំងពីកូននៅក្នុងពោះជីវភាពគាត់រាល់ថ្ងៃយើងមើលដឹងហើយកំសត់ណាស់យកទាំងកូនខ្ចីដល់រើសអេតចាយទាំងកណ្ដាលថ្ងៃចេះធ្វើបុណ្យធ្វើទានចែកលុយរបស់ហូមមនុស្សនៅមានដឹងហើមបានប៉ុណ្ណាបងប្អូនដូច្នេះហើយប្រសិនជាបងប្អូនខ្មែរយើងទាំងអស់ឃើញនៅព័ត៌មានមួយនេះហើយ បងប្អូនមានបំណងចង់ជួយឧបត្ថម្ភបងស្រីអាចតាក់ទងទៅបងស្រីដែលជាម្ចាស់គណនី Facebook ដោយផ្ទាល់ចាគឺពិតជាគួរឲ្យអាណិតបងស្រីខ្លាំងណាស់កូនខ្ចីខំបីកូនដៃមកខាងជិះកង់ដើររើសអេតចាយដើម្បីបានប្រាក់ចិញ្ចឹមជីវិតក៏ដូចជាកូនកូននេះដោយសារតែស្វាមីគ្មានទំនួលខុសត្រូវពិតជាគួរឲ្យអាណិតណាស់ ចា៎ហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា